ីពលិបានបិទផ្លូវព័ន្ធរុស្ស៊ីពីកាត់ដំណផ្លូវដោយបន្លាលោះបងណាជាពីគេហើយបានបិទគួរដំណាក់ហើយជាពលរដ្ឋមិនជាបាតកោមិនអាចទៅមុខបានទេគឺនៅត្រឹមនឹងហើយ